ញ៉ាសាច់មែនតើពីតអខ្មែងស្ទាវកັບគ្នានៅផ្លូវវែងស្រេងស្រណោពីឲ្យជួយចាប់ហងបើកាលពីពេលថ្មីថ្មីនេះប្រិមិត្តពុកម៉ែបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីមានករណីហ្វេសប៊ុកមួយដែលមានឈ្មោះថាអឹមអេប៊ីបើក៏បានបង្ហោះវីដេអូសកម្មភាពក្មេងស្ទាវមួយក្រុមបើកឆាកប្រយុទ្ធគ្នាយ៉ាងសាហាវប្រិយផ្សៃនៅក្នុងនោះផងដែរគេក៏បានបង្ហោះសារីប្រាប់ ថា បាក់ក្មេងស្ទាវកັບគ្នានៅផ្លូវវែងស្រេងស្នោះពីឲ្យជួយចាប់ចំណាំមិនក្រោយពីឃើញវីដេអូនេះភ្លាមប្រិមិត្តពុកម៉ែបងប្អូនជាច្រើនក៏បានមកចែកមតិចំចំថាជីវិតក្មេងស្ទាវបានត្រឹមតែប៉ុណ្្នឹងមានអីអស់ចាទៅវាយអ្នកប៉ះអ្នកមនុស្សបាទសុំប៉ូលីសមេត្តាបើមើលផងបាទអរគុណបើសុំសរសើរអ្នកឈរមើលបើនេះជារឿងរ៉ាវថាពិតជាមិនគួរជាបងប្អូនបាទ ដែលរឿងរ៉ាវនេះវាហាក់ដូចជាអាណាធិបតេយ្យមែនទែនចំពោះក្មេងស្ទើរមួយក្រុមគឺវាយគ្នាណាហើយជាពិសេសពេលវាយហើយគឺស្រីគេជួយចាប់ផងណាតែជួយចាប់គេឈរមើលពួកគេខ្លាចថាដែរណាបាទសង្ឃឹមថាវីដេអូនេះនឹងលេចលឺដល់សមត្ថកិច្ចហើយសមត្ថកិច្ចធ្វើការបាទស្រាវជ្រាវដើម្បីចាប់ក្មេងទំនើងទាំងពីរក្រុមនេះទាំងក្មេងនិងគ្រូទាំងក្មេងជនបង្កបាទហើយចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា